សំណាច់ក្រឡាហោមសខេងអញ្ជើញសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅអគារសិក្សានៃវិទ្យាល័យបាវលក្នុងខេត្តបាត់ដំបងសំណាច់ក្រឡាហោមសខេងនាយករដ្ឋមន្ត្រីស្ដីទីនៃរាជរដ្ឋាភិបាលកម្ពុជាព្រឹកថ្ងៃពុធទី14ខែធ្នូឆ្នាំ2021បានអញ្ជើញជាអធិបតីដល់ខ្ពង់ខ្ពស់ក្នុងពិធីសំណេះសំណាលនិងសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅអគារសិក្សារបស់វិទ្យាល័យល្វានិងសាលាបឋមសិក្សាស្វាយព្រៃព្រមទ
ផលិតផលពីសារ៉ាត់អាមេរិកមកពីបោនអាយកាទីឈីបាលេខ1សញ្ញាឆ្អឹងក្រពះពោះវៀនរ៉ាំរ៉ៃឈឺចង្កេះឈឺក្នុងអាងត្រគាករហាយបាត់ដៃបាត់ជើងបញ្ជាទិញអេឡេននេះមានបញ្ចុះតម្លៃពិសេសរហូតដល់40%សូមជំរាបទំនងកែ06 76 96 67និង 06 96 67